យឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិបានណែនាំឲ្យផែនយុតិធម៌និងស្នងការនគរបាលរាជធានីខេត្តធ្វើម៉េចរក្សាព្រៀបឲ្យបាត់អក្រិតមានការថយចុះឆ្នាំនេះគឺល្អជោគជ័យបាត់អក្រិតថយចុះ 14% បាត់ល្មើសទូទៅកើន 1% ក៏ប៉ុន្តែបាត់អក្រិតមានការថយចុះឯកឧត្តមបន្តថានេះជារឿងមួយដែលយើងមានមោទនភាពហើយយើងត្រូវរក្សាព្រៀបនេះជារៀងរាល់ឆ្នាំគឺធ្វើម៉េចទាញបាត់អក្រិតឲ្យថយចុះនេះជាការងារមួយដ៏សំខាន់នេះជាប្រសាសន៍របស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិលើកឡើងក្នុងពិធីបើកសន្និបាតបូកសរុបកិច្ចប្រតិបត្តិការរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមប្រចាំឆ្នាំ2017និងទិសដៅការងារឆ្នាំ2018របស់អគ្គស្នងការដ្ឋាននគរបាលជាតិនាព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2018នេះនៅទីស្តីការក្រសួងមហាផ្ទៃឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនបញ្ជាក់ថាទាំងនៅថ្នាក់ជាតិទាំងនៅក្រោមជាតិត្រូវប្រមូលផ្ដុំពិសេសស្នងការប្រមូលផ្ដុំករណីដែលនៅសេសសល់ពិសេសបទអក្រិតត្រូវធ្វើដោយក្រុមហ៊ុនអីចឹងត្រូវធ្វើបញ្ជីបាត់បាក់បញ្ជីតើជំពាក់រឿងប៉ុន្មានអត់ទាន់រកឃើញជំពាក់រឿងប៉ុណ្ណានៅសេសសល់ប៉ុណ្ណាខេត្តមួយមួយស្នងការត្រូវអង្គុយស្ដាប់ត្រូវដោះស្រាយត្រូវបែងចែកយកមកនិយាយគ្នាអត់ដូចគ្នាទេស្នងការត្រូវអង្គុយស្ដាប់ខ្លួនឯងហើយចាត់ចែងពិនិត្យអំពីការបុកសរុបករណីដែលនៅសេសសល់ករណីដែលមិនទាន់រកឃើញដាច់ខាតបាត់បិទបញ្ជីទេត្រូវបើកការស៊ើបអង្កេតត្រូវរៀបចំប្រព័ន្ធទំនើបកម្មអំពីការគ្រប់គ្រងមុខសញ្ញាឆ្នាំនេះត្រូវបញ្ចប់រឿងនឹងកុំនិយាយតែមាត់មិនមែននៅសៀវភៅទៀតទេត្រូវចុចរកឃើញថ្នាក់ជាតិទាំងមូលមុខសញ្ញាមានប៉ុន្មានប្រភេទបញ្ចូលក្នុងកុំព្យូទ័រមុខសញ្ញាគ្រប់គ្រងមុខសញ្ញាដែលមានដីកាតាមចាប់ខ្លួនមុខសញ្ញាដែលចេញពីពន្ធនាគារហើយចែកថ្នាក់ពិនិត្យថ្នាក់គ្រប់គ្រងរវាងថ្នាក់ជាតិជាមួយថ្នាក់ខេត្តយ៉ាងម៉េចហើយខេត្តខ្លួនឯងបែងចែកជាមួយស្រុកខណ្ឌយ៉ាងម៉េចកិច្ចការប្រឆាំងបទល្មើសបើយើងធ្វើបានប៉ុណ្ណេះគឺរួមចំណែកច្រើនណាស់ក្នុងកិច្ចការរក្សាសវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សង្គមជាមួយគ្នានេះឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិក៏បានបញ្ជាឲ្យរឹតបន្តឹងសន្តិសុខសណ្ដាប់ធ្នាប់នៅរាជធានីខេត្តនៅរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តព្រះសីហនុដែលសម្បូរទៅដោយជនបរទេសនិងអ្នកទេសចរផងដែរយោងតាមរបាយការណ៍ដែលលើកឡើងដោយឯកឧត្តមសេនីយ៍ឯកឆៃកំខឿនប្រធានសេនាធិការអគ្គស្នងការនគរបាលជាតិសភាពការសន្តិសុខសណ្ដាប់ធ្នាប់នៅឆ្នាំ2017មានលក្ខណៈល្អប្រសើររក្សាបាននៅទួលនីតិជាបបបត់ស្នូលបំរើឲ្យការអភិវឌ្ឍជាតិលើគ្រប់វិស័យនិងរួមចំណែកសម្រេចកម្មវិធីនយោបាយយុទ្ធសាស្ត្រចក្រកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលដោយបញ្ជាបាននៅអំពើភេរកម្មអក្រិតកម្មឆ្លងដែនរក្សារឿងមមខឿនឯករាជ្យជាតិសាមគ្គីភាពឯកភាពផ្ទៃក្នុងប្រឆាំងនឹងការជ្រៀតជ្រែកពីបរទេសរបាយការណ៍បានបញ្ជាក់យ៉ាងដូចនេះថាក្នុងឆ្នាំកន្លងទៅសភាពការសន្តិសុខនៅកម្ពុជាលេចធ្លោគួរឲ្យកត់សម្គាល់គឺឧបាយកលប៉ុនប៉ងផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់របស់គណៈបកប្រឆាំងដែលមានការខុបខិតជាមួយបរទេសការរីកសាយនៃការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបំរើសកម្មភាពល្មើសប៉ះពាល់ដល់សន្តិសុខនិងការប្រើប្រព័ន្ធទូរគមនាគមន៍ដើម្បីធ្វើសកម្មភាពចម្រិតទីប្រាក់និងសកម្មភាពភ្នាល់ល្បែងអនឡាញខុសច្បាប់របាយការណ៍ដដែលបង្ហាញថាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងការដឹកនាំរបស់ក្រសួងមហាផ្ទៃឧបាយកលនេះ
ត្រូវបានទប់ស្កាត់និងបំផ្លាញតាមរយៈការអនុវត្តវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់ដែលនាំដល់ការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការចេញដីការរំលាយហើយថ្នាក់ដឹកនាំគណៈបក្សនេះ118នាក់ត្រូវបានហាមមិនអោយធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំជាមួយនេះនគរបាលជាតិក៏បានធ្វើកិច្ចសហប្រតិបត្តិការល្អជាមួយកម្លាំងព្រំដែនប្រទេសជិតខាងធ្វើឲ្យតំបន់ព្រំដែនមានសុខសន្តិភាពនិងអភិវឌ្ឍរីកចម្រើនព្រមទាំងធ្វើឲ្យបាត់ល្មើសអក្រិតបាត់ល្មើសគ្រឿងញៀនការជួញដូរនោះមានការថយចុះគួរឲ្យកត់សម្គាល់សូមជម្រាបថាឆ្នាំ2017បាត់ល្មើសព្រំដែនជារួមមានចំនួន2817លើកលើ2785លើកកើន32លើកស្មើនឹង 1% ក្នុងនោះបាត់ល្មើសអក្រិត614លើកលើ716លើកថយ102លើកស្មើនឹង 14% បាត់ល្មើសមកឆឹម2203លើកលើ2069លើកកើន134លើកស្មើនឹង 6%